ដឹងច្បាស់ហើយមន្ត្រីជំនាញបញ្ជាក់ពីមូលហេតុធ្វើឲ្យរថយន្តគ្រូសាធិរការត្រូវគ្រោះថ្នាក់ដោយដែលប្រិមិត្តបានដឹងស្រាប់ហើយថាដំណឹងមរណភាពរបស់ឪពុកម្ដាយសវត្តីធិរការធ្វើឲ្យមហាជនតក់ស្លុតជាខ្លាំងព្រោះហាក់ឃើញនឹងភ្នែកស្រស់ស្រស់ពេកទើបនឹងដើរលេងសើចសប្បាយជាមួយគ្រូសាមិនទាន់បានប៉ុន្មានផងស្រាប់តែមកជួបគ្រូថ្នាក់ក្រឡាប់រថយន្តបាត់បង់ជីវិតបែបនេះ ទន្ទឹមនឹងមានគ្រូថ្នាក់អ្នកជិតខាងបានទំលាយរឿងរ៉ាវអប័យជំនឿខណៈអាយុអ្នកទាំងពីរត្រូវហោទាយថាកងលើលេខ0ដូច្នេះអាយុអ្នកទាំងពីរត្រូវតែអស់ប៉ុន្តែយ៉ាងណាមិញនៅមានមហាជនជាច្រើនរងចាំមើលពីមូលហេតុពិតប្រាកដផ្នែកបច្ចេកទេសព្រោះរថយន្តរបស់គ្រូសាធិរការបើកសុកសុកក៏ធ្លាក់ផ្លូវក្រឡាប់ចូលទៅប្រៃយ៉ាងដូច្នេះតួយ៉ាងតារាចម្រៀងអេមម៉ានីទៅនឹងទំលាយកាលពីល្ងាចម្សិលមិញនេះថា ការពិតរថយន្តរបស់គ្រូសាធិរការដែលបានជួបគ្រោះថ្នាក់នោះត្រូវមន្ត្រីជំនាញបានបញ្ជាក់ថាមុនពេលធ្លាក់ផ្លូវគឺបានបែកកង់ខាងស្ដាំដែលនេះជាហេតុធ្វើឲ្យរថយន្តដែលបើកលើកន្លងផ្លូវត្រូវហើយបែកជារេចង្កូតយ៉ាងដូចនេះដោយនៅក្នុងនោះលោកអេមម៉ានីបានបញ្ជាក់យ៉ាងដូចនេះថា តាមការផ្ដាល់ដំណឹងពីរដ្ឋបាលខេត្តព្រះវិហារបានឲ្យដឹងថារថយន្តបែកកង់មុខផ្នែកខាងស្ដាំពេលកំពុងបើកបរទើបធ្វើឲ្យទាញចង្កូតទៅស្ដាំក្រឡាប់ធ្លាក់ប្រឡាយរហូតមានគ្រោះថ្នាក់ដល់ជីវិតពិតជាគួរឲ្យសោកស្ដាយខ្លាំងណាស់អញ្ចឹងបានខ្ញុំឆ្ងល់ថាហេតុអ្វីដានកង់ឡានគាត់បើកត្រូវកន្លងផ្លូវល្អណាស់តែសុកសុង ស្រាប់តែឃើញស្នាមកាច់ចង្កូតទៅស្ដាំសឹងតែ90ដឺក្រេទៅវិញចានេះគឺជាមូលហេតុពិតប្រាកដដែលយើងគ្រប់គ្នាទន្ទឹងរង់ចាំថាហេតុអ្វីបានជាឡានរបស់គ្រូសាធិរការក្រឡាប់ចូលប្រឡាយបែបនេះឥឡូវដឹងការពិតហើយបងប្អូនដោយមន្ត្រីជំនាញខេត្តព្រះវិហារបានប្រាប់ឲ្យដឹងថាមុនពេលឡានក្រឡាប់នោះ គឺកង់រថយន្តផ្នែកខាងស្ដាំផ្នែកខាងមុងគឺបានបែកទៅបណ្ដាលឲ្យរេចង្កូតរួចឡានក្រឡាប់ធ្លាក់ចូលប្រឡាយរហូតដល់បាត់បង់ជីវិតមនុស្សចំនួន2នាក់បែបនេះចាវាពិតជារឿងមួយដ៏គួរឲ្យសោកស្ដាយហើយក៏ចូលរួមរំលែកទុកចំពោះសវត្តីធារីការម្ដងហើយម្ដងទៀតគឺពិតជាពិបាកទទួលយកខ្លាំងមែនទែនចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា